ស <mí> ូមអរគុណដល់ការគោរពនិងជាពិសេសពួកម៉ែបងប្អូនដែលព្រមមើលចង្អោដែរនិយមតាមដងស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube បងប្អូនទាំងគ្នាលោកឪមុខរៀងចាំបន្តិចប៉ុន្តែប្រពន្ធវិញមុខដូចតារាមុនរៀបការលោកឪធ្វើអីនេះស្រុកផ្អៅគ្រប់គ្នា Facebook ដោយដូចបងប្អូនប្រិយមិត្តបានស្គាល់ហើយថាព្រះអង្គប៊ុនសាលួតគឺជាអតីតព្រះសង្ឃមួយអង្គដែលគេតែងហៅលោកឪជាប្រធានព្រះសង្ឃ សហគមន៍រុក្ខវន្តនឹងជាអតីតៈព្រះមេគណៈខេតឧដមមានជ័យដែលជាសកម្មជនលើបីខាងការធ្វើសកម្មភាពការពីប្រិឈើ។យ៉ាងណាមិញក្រោយពេលលោកគ្រូបណ្ឌិតប៊ុនសនុតសឹកបានមួយខែជាងស្រាប់តែពេលនេះលោកគ្រូបានយកប្រពន្ធក្មេងដោះស្រោចស្អាតផ្លែតែម្ដងដោយបានភ្ជាប់ពីក្អៅអ្នកស្រុកការពីថ្ងៃទី11ខែមករាឆ្នាំ2021នៅផ្សារសំរោងក្រុងសំរោងខេត្តឧដមមានជ័យ។ ជាដូច្នេះអ្វីដែលគូអាចចាប់អារម្មណ៍កាន់តែខ្លាំងនោះគឺភេរីយាគមេញរបស់លោកគ្រូបណ្ឌិតប៊ុនសាលួតពិតជាមានស្រស់ស្អាតខ្លាំងណាស់ហើយនេះគឺជាសំនាងរបស់លោកគ្រូបណ្ឌិតប៊ុនសាលួតដែលប្រពន្ធគមេញព្រមទទួលលោកគ្រូធ្វើជាស្វាមីដោយមិនបានប្រកាន់អាយុនិងសម្បុរគឺរៀបការដោយការពេញចិត្តទាំងសងខាងដោយមិនមានការបង្ខំពីសំណាក់ភិក្ខុណាមួយឡើយ ចា៎អ្នកជាអត្តបទព័រមីនមួយដែលតាក់ទងទៅនឹងលោកអ៊ើមុខរៀងយ៉ាប់បតិចប៉ុន្តែប្រពន្ធវិញមុខដោយតារាមុនរៀបការលោកអ៊ើធ្វើឲ្យអ្នកស្រុកផ្អើលគ្នាដោយសារតែចាស់បានភ្ជាប់ពាក្យយ៉ាងក៏ក្ដីញចាស់ផ្អើលនៅក្នុងខេត្តឧដុង្គមានចិត្តតែម្ដងចាស់ នាងខ្ញុំសូមបញ្ចប់នូវកម្មវិធីត្រឹមតែប៉ុណ្ណេះហើយចុងក្រោយក៏សូមអគុណដល់បងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្តាប់នូវកម្មវិធីវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសុំគ្របលា